សួស្ដីគុំលោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័ររមានថ្មីថ្មីពី channel YouTube <coughs> Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអត្ថបទបាព័ររមានថ្មីក្ដៅក្ដៅដែលតកតងតនឹងក្រន់តែលឺតំណែងបងប្រុសជូបគ្រូធនាគារចរាចរណ៍នាងកុនធាស្ទុះទៅអោប បងប្រុសកណ្ដាលផ្លូវស្ទើរសម្លាប់មិនអាចទទួលយកបានទេប្រិយមិត្តប្រ하័យជានបានជ្រាបហើយថាតារាចម្រៀងប្រុសលោកនាងប្រាក់សុគន្ធនិងតារាចម្រៀងស្រីនាងកន្ធាគឺជាបងប្អូនបង្កើតនឹងគ្នាហើយអ្នកទាំងពីរពិតជាមានភាពតស៊ូខ្លាំងណាស់នៅក្នុងឆាកជីវិតកាលពីប៉ុន្មានឆ្នាំមុនបងប្អូនអ្នកទាំងពីរនេះបាននាំគ្នាចាក់ចែងពីស្រុកកំណើត របស់ខ្លួនមកកាន់រៀបពិធីភ្នំពេញដើម្បីសម្ដែងនៅក្តីស្រមៃដែលចောင်းធ្វើជាតារាចម្រៀងដោយមានការតស៊ូមិនបោះបង់នោះទាំងពីរអ្នកបងប្អូននេះបានសម្ដែងក្តីស្រមៃដូចបំងពេលនេះសុគន្ធនិងសុគន្ធបាននឹងគុន្ធាបានក្លាយជាតារាចម្រៀងពេញសិទ្ធិប្រចាំផលិតកម្មដទូ1គឺផលិតកម្ម Sunday តែយ៉ាងណាតែមិញអវ័យអវ័យ ដែលបានធ្វើឲ្យមហាជនមានការតក់ស្លុតរន្ធត់ចិត្តនោះគឺពេលនេះតារាចម្រៀងប្រុសលោកងៀងប្រាក់សគុណដែលជាបងប្រុសដ៏ល្អរបស់បាទប្អូនស្រីងៀងកន្ធីបានទទួលមរណភាពចោលប្អូនស្រីរបស់ខ្លួនហើយតារាចម្រៀងងៀងប្រាក់សគុណបានទទួលមរណភាពដោយសារតែជួបគ្រោះថ្នាក់ចរាចរណ៍ក្នុងកាលពេលបាទកាលປີវិលៀមមក3ទីភ្លឺនាថ្ងៃទី25ខែធ្នូឆ្នាំ2021នេះ នេះគឺជាវីដេអូដែលត្រូវបានគេបង្ហោះក្នុង TikTok បានធ្វើឲ្យមហាជនមានក្តីសោកសង្រេងជាខ្លាំងពន់ពេកក្រោយឃើញនាងគន្ធាមកដល់ឃើញបងប្រុសរបស់ខ្លួនដេកស្លាប់ក្នុងថ្លុកឈាមបាទបានត្រឹមយំស្រែកអោបបងប្រុសស្ទើរសំណំនេះដោយសារតែបងប្រុសដ៏គូអាយស្រឡាញ់និងដ៏ល្អរបស់នាងមើលថែនិងមានក្ដីឈឺមកដល់សពថ្ងៃនេះ អ្នកចាំប្រិយមិត្តទាំងអស់គ្នាបាទឃើញថាអាណិតគាត់មែនតើបាទអាណិតគាត់មែនតើມັນគួរណាស់អាយុក្មេងបែបនេះទេប្រិយមិត្តខ្ញុំនិយាយការពុតតាមដងមិនមែនថានិយាយយ៉ាងម៉េចយ៉ាងម៉ាទេគាត់ថាបាទគាត់នៅក្មេងមែនតើមិនសមណាស់ជួបរឿងរ៉ាវបែបហ្នឹងឲ្យសុំតាសើអ្នកបើកឡានជប់ជប់នឹងលោកអើយបាទណាបើកដឹងគ្មៀនថាអាសោអ្នកជិះម៉ូតូទេបាទ កំមានថាសោអ្នកជិះម៉ូតូទេណាប្រែមិនមិនដឹងថាពួកគាត់អាងអីប្រមាណអាយុជីវិតគេម្ល៉េះណាប្រមាណអាយុជីវិតគេម្ល៉េះអញ្ចឹងតេតោងតនឹងអត្ថបទបរមៀននេះបងប្អូនចូលរួមខមមិនបាម្នាក់មួយផងហើយបើសិនជាលើកទៅលើលូត្រូវខុសដល់ប្រការណាមួយនោះក៏សំខាន់តអភ័យទោសជាចុងក្រោយសូមជម្រាបលា